យានតណាយានតណាយើងទៅអូលហុងទីតាំងមួយនេះគឺជាទីតាំងសម្រាប់អ្នកដែលមានឋានៈជាកូនរបស់ម្ចាស់ឡាននេះវិញតំណែងងោហើយមកមើលទេសភាពតាមដងផ្លូវមានដូចជាផ្កាផ្លែផ្កាឈូកហើយនិងវាស្រែពណ៌ខៀវហើយនិងវាស្រែដែលគេរស់ហើយទេសភាពហ្នឹងគឺស័ក្តិសមនឹងការជិះយានជំនិះបែបសំទីម៉ងប៉ុន្តែផ្លូវខ្នល់វិញយើងគួរតែដូចចាស់ចុះពីលើឡានដំបូងគឺយើងត្រូវមកដាស់ភាពជាកុមារភាពរបស់យើងដែលឃ្លាតឆ្ងាយជាយូរលង់ណាស់មកហើយណាបន្តមកទៀតបានយើងចូលមកប្រចាំការគឺនៅក្នុងកញ្ចក់នឹងវែងធំស័ក្តិសមជាមួយនឹងការមកជួបជុំបែបគ្រួសារនិងក្រុមធំសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំព្រមទាំងបុត្រនាងខ្ញុំព្រមទាំងក្រុមគ្រួសារអំពុំមានគេមកទទួលទានអាហារពេលថ្ងៃនិងអាហារពេលរសៀលនៅអូកេដងអូខេអ្នកទាំងអស់គ្នាមកស្ដាប់ខ្ញុំវិញគឺនៅ Bright Star ជាដែរនៅអូលហុងលើកនេះគឺខ្ញុំមកលើកទី2ហើយប៉ុន្តែខ្ញុំចង់ផុសលើកទី2ហើយចាំខ្ញុំទៅធ្វើវីដេអូវគ្គទី1ដើម្បីឲ្យគេមិនដឹងតាមបតាវាគឺជាឱកាសហើយបានអង្គុយនៅលើអានិវស័យផ្អែកនឹងជាងអាស័យហើយនៅក្រោមកូនស្បូវខែស្បូវមែនក៏ដបឯងគ្នាឆ្លាក់ឡើងស្លាប់ហ៎អាឡូលីផាន់ទេលីមិនមើលមិនដល់ទេអាឡូកំចុងត្រូវហ្នឹងបុកនៅជាងដូចមែនណាដូចវាមិនមែនការប៉ិតទេឈៀឈៀយាយទៅកន្លែងអងឈៀឈៀហ្នឹងឯងយាយទៅឈៀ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 មួយហ្នឹងឯងក្នុងមឈូហ្នឹងខ្ញុំមិនបានឃើញអីយើងຕົកវាធម្មតាបានណាឃើញចិត្តធម្មតាអត់តែឃើញមុខគាត់បានហ្មងហូរមកបណ្ដាមិញមិនដែរគិតថាមិញដែរហ៊ានមើលមុខសពទេខ្ញុំមើលអារម្មណ៍ថាខ្លាចហ្នឹងទៅពេលងាកទៅឃើញមុខអ៊ំឃើញមុខស្អាតហ្មងស្រស់ហើយនឹងស្អាតហើយមុខមានអីអត់មានខ្វាយហើយមានអារម្មណ៍ថាមុខអញ្ញឹមទៀតហើយចឹងទៅមុខញ៉ៃទៅពេលវាយហើយទៅមុខទៅហៀចុះเอ้ยเราจ๊อกมึกแหมมกแหมมกแหมมกจ๊อกละเออตะมกวิ่งให้กัดๆๆเก้อ่าลอยบัดต่อมาอุ้ยตะมกគ្នាเปียงปองเปียงปองជាមួយមនុស្សជាទីស្រឡាញ់ក្រោមសេតនភាពម៉ែឡោនៅទីនេះគឺមានមនុស្សសឹងតែគ្រប់វ័យទាំងអស់គាត់ថាខ្លួនឯងមានសំណាងតើត្រូវចំណាយប្រមាណទើបអាចទិញបរិយាកាសបែបនេះបានសម្រាប់ការញ៉ាំនិងលេងពីថ្ងៃដល់ល្ងាចហ្នឹងគឺគិតជាលុយវាជា370,000យើងត្រូវចំណាយអស់370,000នឹងយើងត្រូវចំណាយអស់370,000នឹងសាំងឡានរួមជាមួយនឹងថ្ងៃសម្រាអូខេអត់មានភ្លេងអត់មានភ្លេងអ
ឥឡូវយើងមកមើលម្ហូបនេះគេហៅប្រហុកជ្រុញប្រហុកច្រាមដែលធ្លាប់តែឃើញនៅផ្ទះអត់ដែលឃើញគេញ៉ាំអញ្ចឹងអូសាមថ្ងៃក៏ជួញយកនេះក៏ហូបយកមកអឡូម៉ែមកនេះថាមកថៃអឡូម៉ែHa ha ha!
យើងដល់ពេលនេះគេថាមានក្រៃយ៉ាងក្រៃយ៉ាងតែយើងអត់ដែលលឿនក្រៃយ៉ាងវាសារបារាំងគេដាក់នៅក្នុងខ្មៅដៃមានខ្មៅដៃហ្នឹងតែគាត់សំតែសំflow mình ta sẽ